សូមគោរពប្រិយមិត្ត Fresh New TV ជាទីមេត្រីសម្ដេចនាយកហ៊ុនសែននាយករដ្ឋមន្ត្រីនៃកម្ពុជានៅថ្ងៃទី26ខែមិថុនាឆ្នាំ2018នេះបានប្រកាសឧបត្ថម្ភថវិកាប្រមាណ1លានដុល្លារសម្រាប់កសាងសមិទ្ធផលនៅវត្តព្រះអិនសាមគ្គីធម៌ស្រុកអង្គស្នួលខេត្តកណ្ដាលប្រមុខរាជរដ្ឋាភិបាលកម្ពុជាសម្ដេចនាយកហ៊ុនសែននៅព្រឹកថ្ងៃទី26ខែមិថុនាឆ្នាំ2018បានអញ្ជើញកាត់ឫសីមាព្រះវិហារនិងសម្ពោធសមិទ្ធផលនានានៅក្នុងវត្តព្រះអិនសាមគ្គីធម៌ដែលស្ថិតនៅក្នុងវត្តត្រពាំងក្រពើឃុំក្រាំងមកស្រុកអង្គស្នូខាត់កណ្ដាលក្នុងឱកាសនោះសម្ដេចនាយកហ៊ុនសែនបានលើកឡើងថាសម្ដេចបានឧបត្ថម្ភថវិកាប្រមាណ1លានដុល្លារសម្រាប់កសាងសមិទ្ធផលនៅក្នុងវត្តព្រះអិនសាមគ្គីធម៌ដែលចំនួននេះច្រើនជាងការដង្ហែកឋិនចំនួន5ដងឯណោះសម្ដេចនាយកហ៊ុនសែនបានមានប្រសាសន៍យ៉ាងដូចនេះថាយ៉ាងណាក៏ដោយយើងបានដោះស្រាយបញ្ហាមួយចម្រៀតហើយដល់ថ្ងៃនេះយើងមានព្រះវិហារដើម្បីឲ្យប្រសង់អាចធ្វើពិធីតាមប្រពៃណីសាសនារបស់យើងទៅបានបន្ថែមទៅដោយការដែលឆ្នាំក្រោយអាចនឹងមានការហែកឋិនចូលមកទីនេះផងដែរប៉ុន្មានហើយអ្វីដែលខ្ញុំប្រកាសណាខ្ញុំបានចំណាយនៅទីនេះអស់ជាង1លានដុល្លារវាច្រើនជាកឋិន5ដងនោះចំណាយបាយបិណ្ឌបានកឋិនកណ្ដាលទេកឋិនកណ្ដាលខ្ញុំគ្រាន់តែដើរមកផ្លែនហ្នឹងគឺថាអស់ជាង1លានហើយហើយថ្ងៃនេះមិនដឹងថាអស់ប្រមាណទៀតទេព្រោះស្ដាប់អ្នកដែលធ្វើហ្នឹងគឺឃើញថាគ្រាន់តែឥឡូវត្រូវជួលផ្ទះគេ3បន្ទប់នៅនោះដើម្បីឲ្យប្រសង់គង់នៅនឹងសោះគុំនៅឥឡូវអញ្ចឹងទេទៅទុកស្ថានភាពបែបនេះតទៅទៀតឬទេជាមួយគ្នានេះសម្ដេចនាយកហ៊ុនសែននាយករដ្ឋមន្ត្រីបានស្ងប់ស្ងាយនិងស្ងើចសរសើរចំពោះសម្ដេចព្រះសង្ឃរាជបូគ្រីសម្ដេចព្រះសង្ឃគណៈធម្មយុត្តដែលបានបរិច្ចាគថវិកាផ្ទាល់ខ្លួនទិញដីសាងសង់ជាវត្តព្រះអិនសាមគ្គីធម៌នេះបាទតាមសម្ដេចប្រមុខនៃរាជរដ្ឋាភិបាលវត្តព្រះអិនសាមគ្គីធម៌ក្រៅពីបម្រើ10វិស័យពុទ្ធចក្រហើយនោះក៏បានបម្រើដល់វិស័យអាណាចក្រច្រើនផងដែរលើការបដិបដាលពលពេលដែលសម្ដេចអញ្ជើញចុះមកវត្តព្រះអិនសាមគ្គីធម៌កាលពីកន្លងទៅស្រាប់តែឃើញមានក្មេងកំពុងសិក្សារៀនសូត្រនៅក្នុងវត្តនេះខណៈដែលព្រះសង្ឃរកសឹងមិនចង់បានផងនោះសម្ដេចតេជោហ៊ុនសែនបានគូបញ្ជាក់ផងដែរថាសម្រាប់គ្រូដែលមកបង្រៀននៅក្នុងវត្តព្រះអិនសាមគ្គីធម៌គឺបានថវិកាមកពីព្រះចៅអធិការវត្តតែម្ដងមិនមែនក្របខណ្ឌរដ្ឋនោះទេយ៉ាងណាមិញដែលឃើញពីភាពអត់ធ្មត់និងតស៊ូយ៉ាងដូចនេះសម្ដេចតេជោហ៊ុនសែនក៏បានបញ្ជូនគ្រូដែលបង្រៀននៅទីនេះចំនួន33នាក់ចូលក្នុងក្របខណ្ឌរដ្ឋតែម្ដងដើម្បីកាត់បន្ថយការចំណាយរបស់ព្រះចៅអធិការផ្ទាល់